ាទីពិភាក្សាអក្សរសាស្ត្រអក្សរខ្មែររុងរឿងដោយសារខ្មែរពុំហ៊ានបំបែឲ្យភ្លាត់ខំជនខ្មែរគ្រប់គ្នាទាំងស្រីប្រុសពុំហ៊ានបងខំអើយខូចបងជន់ខ្មែរស្រងគ្នាលើកដំកើមដំឡើងពាកពេចដោយផ្ចិតផ្ចង់ខ្មែរជាក្រហមខ្មែរជាសង់ខំប្រឹងដំរងអង្សជាតិអង្សវិបត្តិអើយជាតិវិញបាត់ខ្ចាយខ្ចាត់រដ្ឋរាយខ្លាយឃ្លៀងឃ្លាតហេតុនេះខ្មែរយើងកុំរវៀតត្រូវរាំងសាជាតិអើយអើយរឹងប៉ឹងបើដឹងមិនដល់អើយកុំធ្វើចេញចំណាំងតិចទូចស្ដួចស្ដាងស្ដឹងបើចង់ច្បាស់លាស់ត្រូវខំប្រឹងកុំដេកសំភ្លឹងអើយចេញអែងចំណេះកើតមានអើយប្រងការៀនកុំខ្ជិលអៀនព្រៀនកុំសំដែងធ្វើអោយគេស្ញើចគេកោតក្រែងស្លាក់ស្លែងតែកុំអើយ
រៀងគុនកែជាបឋមទូលព្រះបង្គំខ្ញុំប្រកាសសូមលំអត់លំអោនកាយក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ដុងឧត្តមប្រសើរខ្ពង់ខ្ពស់សូមអនុញ្ញាតក្រាបថ្វាយបង្គំចំពោះសម្តេចព្រះធរានុត្តរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងសូមចម្រើនពរដល់ញាតិញោមស្រីពរទាំងឡាយដែលលោកតែងតែបាននិយមតាមដានស្ដាប់នៅក្នុងកម្មវិធីទស្សនាទានអសរសាសនាទីពិភាក្សាអសរសាសនាវេលាថ្ងៃនេះដែលកម្មវិធីទស្សនាទានអសរសាសមានការផ្សាយជូនជារៀងរាល់ថ្ងៃតាមរយៈវិទ្យុ FM 108 MHz វេលាម៉ោង6រហូតទៅដល់ម៉ោង7ព្រឹកគឺពីថ្ងៃច័ន្ទរហូតទៅដល់ថ្ងៃអាទិត្យគឺមានន័យថាជារៀងរាល់ថ្ងៃតែម្ដងវេលាម៉ោង6ព្រឹករហូតទៅដល់ម៉ោង7ព្រឹកអ្វីដែលគួរឲ្យជាទីកត់សម្គាល់មួយទៀតនោះកម្មវិធីទស្សនាទានអសរសាសក៏មានការផ្សាយជូនតាមរយៈបណ្ដាញទូរទស្សន៍ My TV គឺរៀងរាល់ព្រឹកថ្ងៃច័ន្ទវេលាម៉ោង5រហូតទៅដល់ម៉ោង 5:30 នាទីហើយញាតិញោមសិស្សប៉ុស្តិ៍ទាំងឡាយអាចតាមដានទស្សនាតាមរយៈបណ្ដាញទូរទស្សន៍ My TV ជារៀងរាល់ព្រឹកថ្ងៃច័ន្ទនោះបានអ្វីដែលគួរឲ្យជាទីកត់សម្គាល់មួយទៀតយើងឃើញថាសម្រាប់កម្មវិធីទស្សនាទានអសរសាសនៃសមាគមត្រង់ការបោះពុំនិងអប់រំគឺមាននីតិពិភាក្សាអសរសិលនីតិពិភាក្សាអសរសាសនីតិចំណេះដឹងទូទៅនីតិវប្បធម៌និងនីតិកំណាព្យដែលទាំងអស់នេះគឺសិតសឹងតែជាការលើកឡើងដើម្បីជាកញ្ចក់ក៏ដូចជាការឆ្លុះបញ្ចាំងឲ្យឃើញអំពីតម្លៃនៃជីវិតគឺការរស់នៅរបស់មនុស្សពិសេសគឺប្រជាពលរដ្ឋដែលរស់នៅក្នុងដែនដីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងទាំងមូលនោះតែម្ដងនៅក្នុងបន្ទប់ផ្សាយដល់សែនមនោរម្យនាវេលាព្រឹកនេះគឺមានវត្តមានរបស់ខ្ញុំបកអាណាថ្មភាពរួមជាមួយនឹងប្រគុណម្ចាស់ដែលជាវាគ្មិនទាំងពីរព្រះអង្គគឺមានព្រះមហាគឿនប៊ុនលៀងដែលជានាយកប្រតិបត្តិរងទី1ទទួលបន្ទុកផ្នែកការងារបោះពុំនៃសមាគមត្រួតត្រងការបោះពុំនិងអប់រំសុំកាត់ថ្វាយបង្គំព្រះមហាគឿនប៊ុនលៀងគណៈថ្វាយបង្គំគណៈសូមអនុញ្ញាតកាត់ថ្វាយបង្គំព្រះមហាង៉ែថនផងដែរទិញចាស់សូមកាត់ថ្វាយបង្គំគណៈកាត់ថ្វាយណាដែរព្រះមហាង៉ែថនជាសមាជិកផ្នែកអក្ខរាវិរុទ្ធនៃសមាគមត្រួតត្រងការបោះពុំនិងអប់រំតែគួរឲ្យសោកស្ដាយដែលសញ្ញិតញោមពុំសូវបានឃើញវត្តមានព្រះមហាង៉ែថនតាមរយៈកញ្ចក់ទូរទស្សន៍នឹងថ្ងៃណាមួយនឹងបានបញ្ចេញនៅប្រភ័ក្រតាមរយៈកញ្ចក់ទូរទស្សន៍ជឿជាក់ថាញិតញោមមិនមានការភ្ញាក់ផ្អើលឬក៏មិនមានការហៅថាអ្វីដែលចម្លែកនោះទេព្រោះដោយសារព្រះមហាង៉ែថនគឺបើសិតទីក្នុងជួរសមាគមវិញគឺថាគឺគួរឲ្យទីចាប់អារម្មណ៍ជាងគេបង្អស់សម្រាប់ខ្ញុំកណ្ដាលដែរអាណត្តិនេះយើងបានការរៀបចំសមាជិកថ្មីមានសមាជិកដែលគួរឲ្យទីចាប់អារម្មណ៍ជាងគេមួយប្រអងផងដែរនោះញាតិញោមប្រកាសណាប្រគុណជាម្ចាស់គ្រប់ព្រះអង្គញាតិញោមសីពោទាំងឡាយឥឡូវមុននឹងចូលដល់ការជជែកពិភាក្សាព្រោះយើងមានការបើកប្រព័ន្ធទូរស័ព្ទទាំង3ប្រព័ន្ធតែម្ដងគឺប្រព័ន្ធទូរស័ព្ទទាំង3ប្រព័ន្ធនោះគឺប្រព័ន្ធទី1គឺ099 998 108 023 67 98 108 010 22
1108ប្រព័ន្ធទូរស័ព្ទទាំង3ប្រព័ន្ធនេះនឹងទទួលការហៅចូលការសាកសួរអំពីអ្វីៗដែលពាក់ព័ន្ធទៅនឹងអក្សរសាស្ត្ររបស់ខ្មែរយើងនោះប៉ុន្តែមុននឹងចាប់ផ្ដើមបើកប្រព័ន្ធទូរស័ព្ទទទួលប្រកាសណាស់លោកម្ចាស់ញាតិញោមសីប្រុសទាំងឡាយក៏សូមអនុញ្ញាតនឹងរតនានិមន្តព្រះមហាង៉ែថនដើម្បីឲ្យប្រគុណជាម្ចាស់មានចំណាប់អារម្មណ៍នៅក្នុងការដាស់តឿនក្រានរំលឹកក៏ដូចជាបញ្ចេញនៅមតិយោបល់ចំណែកណាដែលយើងឃើញថាជាចំណែកនាំមកនៅសារៈប្រយោជន៍ខ្លឹមសារពិសេសគឺជាចំណែកដែលធ្វើឲ្យប្រជាពលរដ្ឋពិសេសគឺមនុស្សរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងទាំងមូលលោកទទួលបាននៅឱកាសនៅក្នុងការស្វែងយល់អំពីតម្លៃនៃអក្សរសាស្ត្ររបស់យើងគណៈទីនសម្រាប់ទីនិមន្តគណៈអរគុណអញ្ចឹងជាបឋមខ្ញុំគណៈអាត្មាភាពសូមអភិវន្ទមន្តនកាយក្រាបសំពះនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋមានព្រះពុទ្ធរដ្ឋមួយប្រធមរដ្ឋមួយនិងប្រសង្ឃរដ្ឋមួយដោយសេចក្តីគោរពជាថ្លារក្រៃលែងនិងសូមអនុញ្ញាតការថ្វាយបង្គំចំពោះព្រះមហាបរិបលដែលជានាយកប្រតិបត្តិនៃសមាគមត្រួតត្រងការបោះពុំនិងអប់រំគណៈខ្ទុំក្រាបថ្វាយបង្គំចំពោះព្រះមហាគឺមិនលៀងដែលជានាយកប្រតិបត្តិរងទី1នៃសមាគមត្រួតត្រងការបោះពុំនិងអប់រំដែរគណៈអនុញ្ញាតគណៈគណៈចំពោះកម្មវិធីនេះខ្ញុំគណៈយកឃើញថាគឺជាកម្មវិធីមួយដែលល្អឥតខ្ចោះព្រោះថាជាកម្មវិធីមួយដែលជួយផ្សព្វផ្សាយនូវចំណេះដឹងមួយផ្នែកធំឲ្យប្រជាពលរដ្ឋជាពិសេសនោះគឺចំពោះនិស្សិតសិស្សនិស្សិតដែលកំពុងតែសិក្សារៀនសូត្រសពថ្ងៃកាលណាសិស្សនិស្សិតឥឡូវមិនថាយើងធ្វើការរិះគន់អីទេដោយសារគាត់ឥឡូវកំពុងតែសិក្សារៀនសូត្រនៅវិស័យភាសាបរទេសឯភាសាខ្មែររបស់យើងគាត់មើលទៅប្រហែលជាមិនសូវជាមានភាពក្លៀវក្លាប្រហែលទេព្រោះថាភាសារបស់យើងគាត់អាចនិយាយបានភាសានិយាយគឺជាក្រៀមភាសាយើងអាចនិយាយបានហើយប៉ុន្តែអាស្រ័យទៅលើអក្ខរាវិរុទ្ធក្លងក្លៀវវេយ្យាករណ៍ដែលយើងត្រូវអនុវត្តឬក៏ប្រើប្រាស់ជាប្រចាំនោះវាមានករណីផ្សេងកាលណាបើយើងមិនយល់អំពីចំណុចត្រង់ហ្នឹងទេយើងចេះតែប្រើទៅរាល់ថ្ងៃប្រើទៅទាំងណាក៏នៅមានពេលខ្លះប្រើខុសច្រើនដល់ថាចំណុចមួយចំនួនมันអាចមានភាពល្អត្រឹមត្រូវប្រហែលគណៈដោយសារតែយើងបានសិក្សារៀនសូត្រតិចតួចហេតុដូច្នេះហើយសូមសំណូមពរក៏ដូចជាអំពាវនាវទៅដល់មិត្តនិស្សិតទាំងអស់គួរតែយកចិត្តទុកដាក់ឲ្យបានខ្ពស់ចំពោះការសិក្សារៀនសូត្រខាងវិស័យអក្សរសាស្ត្រយើងនឹងអាចធ្វើឲ្យយើងនឹងជួយពង្រីកនៅវិស័យអក្សរសាស្ត្រយើងកាន់តែធំទូលាយទៅមកថាពិភពលោកឥឡូវកំពុងតែមានភាពជឿនលឿនទាំងវិស័យគ្រប់វិស័យទាំងអស់ហេតុដូច្នេះហើយបើសិនណាប្រទេសយើងចូលសមារណកម្មហើយយើងត្រូវតែបញ្ជ្រាបនៅអក្សរសាស្ត្រអក្សរសិល្ប៍វប្បធម៌ប្រពៃណីរបស់ខ្មែរយើងឲ្យមានមុខនៅក្នុងឆាកអន្តរជាតិដែរគណៈទីសំជួយគណៈសូមអរគុណនៅថេរដីកាប្រកបដោយអត្តន័យព្រមទាំងប្រកបទៅដោយភាពទទួលខុសត្រូវរបស់ព្រះមហាង៉ែថនដែលពាក់ព័ន្ធទៅនឹងចលនានៃសកម្មភាពសមាគមពិសេសគឺនីតិពិភាក្សាអសរសាស្ត្ររបស់យើងនាវេលាព្រឹកពេលនេះផងដែរចញ្ញាតញោមលោកបានជើញហើយចូលមកហើយគឺខាងកតុយក្បាល87
កតុយ27លោកអាចអញ្ជើញចូលរួមសាសជាថ្មីគឺតាមរយៈប្រព័ន្ធទូរស័ព្ទមាន3ប្រព័ន្ធគឺ099 998 108 023 77 108 010 22 11 08សូមជម្រាបជូនផងដែរថាអ្វីដែលជាការចូលរួមចំណែកនៅក្នុងការងារសង្គមមិនថាតែយើងទាំងអស់គ្នាទៅកັບគាស់លីសែងឬក៏បរិច្ចាគជាលុយជាកថាវិការប៉ុណ្ណោះទេគ្រាន់តែយើងមានការជ្រុំជ្រែងលើកកម្ពស់នៅតម្លៃសិលធម៌របស់យើងពិសេសអសរសាស្ត្ររបស់យើងឲ្យបានល្អប្រពៃនេះគឺជារឿងមួយដ៏សំខាន់ផងដែរប្រសិនបើយើងមិនបានត្រេះរិះមិនបានពិចារណាឲ្យបានដល់ទេមានន័យថាមិនខុសអីពីអ្នកដែលមានទ្រព្យសម្បត្តិចាយវាយប្រើប្រាស់បរិបូរគ្រប់គ្រាន់ហើយប៉ុន្តែស្រាប់តែគាត់នឹងឯងមានចំណុចមួយគឺគាត់ជាមនុស្សកោឬក៏មិនមែនមនុស្សកោទេគឺថាគាត់អត់សូវជាអ្នកគ្រប់ពលគឺនិយាយស្ដីពុំសូវដឹងមុខបាទមានន័យទៅទៀតគឺគាត់មិនចេះអសតែម្ដងចំណុចទាំងអស់នេះគឺជាចំណុចដែលយើងគួរឲ្យជាទីចាប់អារម្មណ៍ហើយប្រើប្រាស់នៅតម្លៃនៃខ្លួនរបស់យើងក្នុងនាមជាខ្មែរក្នុងនាមជាប្រជាពលរដ្ឋមួយឥឡូវញាតិញោមសីពោះទាំងឡាយលោកអាចព្យាយាមនៅក្នុងការចូលរួមនិមន្តព្រះមហាគឿនបលៀងពពាន់ដោយសារតែឥឡូវនេះយើងកំពុងតែធ្វើការកែទៅលើសិភៅ365កវីភាគទី2របស់យើងគឺបានបញ្ចប់ជាស្ថាពរក្នុងជំហានចុងក្រោយអាចថាជាជំហានបន្តទៅទៀតក្នុងទម្រង់មួយដែលយើងកែទៅលើពាក្យពេចន៍ដែលតិចតួចមែនទែនដែលអាចថាជាចន្លោះប្រហោងផ្នែកខាងអក្ការវិរុទ្ធដែលយើងនឹកស្មានមិនដល់ដោយចំណែកនៃប្រការណាមួយប៉ុន្តែបើយើងឃើញថាអ្វីដែលព្រះមហាបានចាត់ចែងក្រុមការងារបានរៀបចំមកនោះគឺហាក់មាននៅភាពគេហៅថាគួរឲ្យកត់សម្គាល់ត្រង់ថាមិនត្រឹមតែជើងកាបមិនត្រឹមតែអត្តន័យមិនត្រឹមតែការតែងមិនត្រឹមតែការនិពន្ធទេគឺយើងឃើញថាពាក្យពេចន៍ឃ្លាឃ្លោងប្រយោគមួយចំនួនបណ្ដោតទីគឺយើងឃើញមានអក្ការៈវិរុទ្ធដូចជាល្ងាចមិញនេះបានកែទៅយើងឃើញពាក្យខ្លះដូចជាប្រើពាក្យថាសន្តោនមិនចឹងប្រមាគឺមិនលៀងណាសន្តោនយើងប្រែជាអត្តន័យខ្មែរវាទៅជាចេញចំណុចនៃពាក្យមួយដែលគួរឲ្យជាទីចាប់អារម្មណ៍ប៉ុន្តែដល់ទៅអ្នកប្រើយកមកប្រើក្នុងទម្រង់កំណាប្រើពាក្យថាសន្តោនវាទៅជាការធ្វើឲ្យខ្ពស់ឡើងឬក៏ធ្វើឲ្យដងអាដាមក្រៃលែងឡើងដល់ទៅពាក្យសន្តោនដែលយើងឃើញគឺការធ្វើឲ្យលិចចុះដូចជាសន្តោនដុំថ្មឬក៏សន្តោនសត្វអ្វីឲ្យធ្លាក់ចុះអីចឹងទៅនឹងចំណុចទាំងអស់នោះគ្រាន់តែជាចំណុចតូចតូចដែលខ្ញុំកណ្ដាលបានលើកឡើងមកទេចំណុចដែលគួរឲ្យចាប់អារម្មណ៍ដល់តែផ្សេងពីនេះតើមានអ្វីខ្លះទៀតទេសូមនិមន្តទេកណ្ដាលសូមអរគុណជាបឋមខ្ញុំកណ្ដាលសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតគឺមានព្រះពុទ្ធរតព្រះធម្មរតព្រះសង្ឃរតដោយសេចក្តីគោរពជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះព្រះមហាបានិបុលដែលជានាយកប្រតិបត្តិនៃសមាគមត្រួតត្រងការបោះពុំនិងអប់រំក្រាបថ្វាយបង្គំចំពោះព្រះមហាង៉ែថនដែលជាសមាជិកផ្នែកអក្ការវុឌ្ឍនៃសមាគមត្រួតត្រងការបោះពុំនិងអប់រំចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែស្ដាប់កម្មវិធីពិភាក្សាអសរសាស្ត្រនៅក្នុងពេលវេលាព្រឹកនេះចំពោះ
ពាក្យពេចន៍ខ្លួនឃ្លាដែលខ្ញុំប្រកាសអាត្មាភាពបានធ្វើកន្លងមកតកតងនឹងវិស័យកំណាបនេះឃើញថាមួយចំនួនឃើញថាកវីបានតែងរួចជារចនាឡើងដោយល្អប្រសើរហើយឃើញទាំងពាក្យពេចន៍ទាំងខ្លួនឃ្លានិងអក្សរវិរុទ្ធមួយចំនួនគឺគាត់បានព្យាយាមធ្វើល្អមែនជាពិសេសគឺកំណាបចុងក្រោយនេះដោយខ្ញុំកាលណាបានកត់សម្គាល់ឃើញថាកំណាបតាំងពីសម័យមុនមានកំណាបជាច្រើនរបស់កវីម៉ាឡាពីកម៉ាកំណាបកវីម៉ៅផុនហៅកុកអីជាដើមហ្នឹងឃើញមានផ្នែកអក្សរវិរុទ្ធហ្នឹងគឺត្រូវច្រើនតំណងមើលទៅឃើញខុសតែមួយឬក៏មិនមានទៀតក៏មានដែរក្នុងកំណាបមួយនេះគឺខ្ញុំកណាបានគិតឃើញថាប្រសិនបើយើងឥឡូវចេះផ្ចិតផ្ចង់ចេះបែងចែកតកតងផ្នែកអក្សរវិរុទ្ធនឹងបានច្បាស់លាស់មុនពេលយើងតាក់តែងជាអន្តបទជាខ្លឹមសារអ្វីមួយហ្នឹងយើងបានត្រួតពិនិត្យច្បាស់លាស់ដូចជាមនុស្សចំនួនមុនដែលទោះបីជាកវីផ្នែកកំណាផ្នែកបទចម្រៀងយ៉ាងណាក៏មានការផ្ចិតផ្ចង់ច្បាស់លាស់ទៅលើផ្នែកអក្សរវិរុទ្ធដោយពិនិត្យមើលឃើញកំណាបអ្នកតែងឥឡូវនេះនឹងកំណាបពីមុនមកបើនិយាយអំពីក្បួនច្បាប់នៃការតែងគឺមានលក្ខណៈដូចទៅគ្នាឬក៏ផ្នែកអត្តន័យឃើញមានកំណាបចំនួនមុនល្អប្រសើរច្រើនដោយជាទៅតែជាកវីជើងចាស់ដើម្បីកវីដែលជាគំរូប៉ុន្តែអ្វីដែលខ្ញុំកាលណាគាត់សង្កល់ឃើញថាផ្នែកអក្សរវិរុទ្ធនឹងគឺពីដើមមកគេធ្វើបានល្អប្រសើរណាស់ដោយសមាគមបានយកមកត្រួតពិនិត្យទៅលើផ្នែកអក្សរវិរុទ្ធចំពោះកវីចំនួនមុនឃើញមួយអត្ថបទអត់មានខុសសោះក៏មានដែរក្នុងមួយអត្ថបទមួយទំព័រឬពីរទំព័រនោះហើយខ្លះទៅក៏មានខុសមួយចំណុចឬក៏មួយពាក្យអីចឹងទៅតែកំណាប់ឥឡូវឃើញមានការប្លែកពីកំណាប់ចំនួនមុនឃើញមានខុសច្រើនតកតងនឹងពាក្យពេចន៍ខ្លងឃ្លាទាំងជើងកាបទៀតសោតក៏ឃើញមានការខុសឆ្គងមួយចំនួននេះដោយសារតែយើងមិនបានយកចិត្តទុកដាក់ទៅលើផ្នែកអក្សរវិរុទ្ធនឹងឬក៏យើងយកចិត្តទុកដាក់ដែរប៉ុន្តែមិនផ្ដោតជាសំខាន់ទៅលើផ្នែកនោះដូច្នេះធ្វើយើងមានការខុសឆ្គងដូច្នេះខ្ញុំកណាក៏ថាបើសិនជាយើងចង់តាក់តែងអត្ថបទអ្វីមួយឲ្យមានលក្ខណៈល្អប្រសើរជាពិសេសគឺផ្នែកកំណាបដោយដែលខ្ញុំកណាបានធ្វើកន្លងមកយើងបានត្រួតពិនិត្យទៅលើផ្នែកជើងកាបនឹងឲ្យល្អមកហើយនឹងត្រួតពិនិត្យទៅលើផ្នែកអក្សរវិរុទ្ធទោះបីជាថាយើងមិនបានយល់ដឹងច្រើនប៉ុន្តែមុនពេលទៅសេពាក្យណាដែលយើងមិនច្បាស់លាស់យើងអាចពិនិត្យទៀងទាត់ព្រោះសម័យឥឡូវនេះយើងមានក្បួនច្បាប់វេយ្យាករណ៍ក៏ដូចជាពាក្យពេចន៍តាមបែបវចនានុក្រមក៏ដូចជាក្បួនច្បាប់វេយ្យាករណ៍នៅក្នុងសៀវភៅមួយមួយលោកបានបង្កើតមកបោះពុម្ពច្រើនដូច្នេះគួរយើងពីនិតមើលបានច្បាស់លាស់តកតងនឹងផ្នែកអក្សរវិរុទ្ធយើងមានវចនានុក្រមសម្ដេចបសង្គ្រីជូណាតឬវចនានុក្រមដែលតាក់តែងមកក្រោយទៀតដោយមានការប្រជុំគណៈកម្មការគេអនុម័តពាក្យពេចន៍ខ្លួនឃ្លាយ៉ាងល្អប្រសើរយើងអាចត្រួតពិនិត្យក៏ដូចជាទៅផ្ទៀងផ្ទាត់ទៅនៅក្បួនច្បាប់ទាំងអស់នោះបាននេះគឺជាចំណុចមួយដ៏សំខាន់ហើយអ្វីដែលខ្ញុំកាលណាបានពិនិត្យឃើញវិស័យការប្រើប្រាស់ពាក្យពេចន៍ដោយដែលព្រះមហាបានលើកឡើងមិញដូចជាពាក្យសន្តោននឹងជាដើមក្នុងអត្តន័យរបស់ពាក្យផ្ទាល់តែម្ដងឬគល់នៃពាក្យនោះគឺមានន័យផ្សេងប៉ុន្តែខ្មែរយើងយកមកប្រើក្នុងបរិបទផ្សេងទៅវិញដូចជាក្នុងន័យនោះគឺមានន័យថាសន្តោននឹងគឺជាការលើកស្ទួយការជួយទំនុកបម្រុងឲ្យជាដើមអញ្ចឹងដូចមាតាបិតាគេថាចង់សន្តោនកូនប្រុសកូនស្រីនោះមានន័យថាការលើកស្ទួយការឧបត្ថម្ភទំនុកបម្រុងប៉ុន្តែជាពាក្យពេចន៍ខ្លួន
កំណើតរបស់ពាក្យនោះទៅម្ដងគឺមានន័យថាទាញចុះឲ្យធ្លាក់ចុះទៅវិញដូចជាយើងសន្ទូនដុំថ្មចូលទៅក្នុងទឹកអីមានទាញដុំថ្មហ្នឹងទម្លាក់ទៅក្នុងទឹកនេះគឺមានន័យថាអញ្ចឹងហើយអញ្ចឹងបើពាក្យពេចន៍ខ្មែរយើងមួយចំនួនអត្ថន័យរបស់ពាក្យបង្កើតមកគឺមានន័យផ្សេងតែខ្មែរយើងឆ្លាតត្រូវយកពាក្យហ្នឹងយកមកប្រើក្នុងន័យផ្សេងទៅវិញក៏មានដែរដូចជាពាក្យថាម៉ាត់ចាត់អីជាដើមមកពីពាក្យថាមាត់ជុំហ្នឹងគឺមានន័យថាកណ្ដាលប៉ុន្តែខ្មែរយើងយកមកប្រើក្នុងន័យថាមើងម៉ាត់វិញពាក្យថាម៉ាត់ចាត់ហ្នឹងមានន័យថាមើងម៉ាត់ប្រកបជាច្បាស់លាស់អីចឹងទៅហ្នឹងគឺមានន័យអញ្ចឹងខ្មែរយើងគឺវាឆ្លាតក្នុងការប្រើបដូរអត្ថន័យនៃពាក្យទៅតាមអ្វីដែលយើងចង់ប្រើឬក៏ទៅតាមបរិបទដែលក្នុងការប្រើក្នុងគណៈសូមអរគុណគណៈព្រះមហាគុណបុលៀងពាក់ព័ន្ធនឹងចំណុចនេះយើងឃើញថាអ្វីដែលគួរឲ្យកត់សម្គាល់មិនត្រឹមតែខ្លឹមសារទៅលើអត្តន័យទៅរបៀបរបបនៅក្នុងការសរសេរព្រះមហាទានដូចជាក្នុងការសរសេរកន្លងមកយើងឃើញថាពាក្យខ្លះយើងបានប្រើប្រាស់ព្យាយាមប្រើមកជាជាងតម្រួតដូចជាពាក្យជាច្រើនដែលមាននៅក្នុងសិភៅ365កវីរបស់យើងភាគទី2នេះដែលផ្ដោតសំខាន់គឺយើងច្រើនតែប្រើទៅលើជាងតម្រួតចំណុចនេះតើដោយសារតែជាទម្លាប់ឬក៏ដោយសារតែពាក្យនោះមានប្រភពមានកត្តាយ៉ាងដូចម្ដេចដែរដើម្បីឲ្យយើងងាយនៅក្នុងការស្វែងយល់ដូចជាពាក្យចម្រើនអញ្ចឹងគឺថាចម្រើនមានន័យថាចរដាក់សអមរដាក់សអើនឹងណោក៏ឲ្យឈ្មោះថាចម្រើនដល់ពេលចរនឹងមកដាក់ចងរដាក់សអើនឹងណោក៏ឲ្យឈ្មោះថាចម្រើនអីអញ្ចឹងគឺយើងក៏ព្យាយាមឲ្យមកជាពាក្យថាចម្រើនដែលពាក់ព័ន្ធនឹងពាក្យនេះគឺព្រះមហាយោឃើញយ៉ាងដូចម្ដេចដែរទៀតនិមន្តគណៈចម្ពោះពាក្យនៃការសរសេរតម្រួតឬក៏សរសេររាយនឹងកម្មវិធីបានជម្រាបនិងប្រគេនជូនដល់កណាគ្រប់អង្គយិនយោមពុទ្ធបរិស័ទបានយល់ដឹងច្រើនហើយការពីបើកកម្មវិធីដំបូងមកឃើញញាតិញោមប្រិយមិត្តក៏បានចូលរួមសាកសួរទៅលើពាក្យនឹងតែវិល័យគួរយើងក៏សង្កល់ថាពាក្យទាំងពីរគឺពាក្យការសរសេរតម្រួតនិងក៏សរសេររាយហ្នឹងវាមិនមែនជាការសរសេរដោយការនឹកឃើញឬក៏សរសេរតាមតែយើងគិតថាមានភាពទំនងឬមានភាពត្រឹមត្រូវដោយប្រការណានោះទេសំខាន់គឺយើងមើលអំពីក្បួនច្បាប់នៃការសរសេរជាពិសេសគឺវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតនៅខាងដើមនៃតំព័រហ្នឹងឃើញលោកមានប្រាប់អំពីវិធីក្នុងការសរសេរក្រៅពីពាក្យពេចន៍នៅក្នុងវចនានុក្រមដែលលោកទៅសេស្រាប់មកហ្នឹងលោកប្រាប់អំពីក្បួនទៀតខាងដើមហ្នឹងជាសំខាន់ណាស់អញ្ចឹងបើយើងមុនពេលមើលវចនានុក្រមពាក្យពេចន៍ឃ្លោងឃ្លានៅក្នុងសៀវភៅហ្នឹងគឺយើងមើលការណែនាំអំពីរបៀបក្នុងការសរសេរពីខាងដើមសិនដោយលោកបានបញ្ជាក់ថាពាក្យមួយចំនួនដែលមានលក្ខណៈថាជាពាក្យរើសបវៀនឹងគឺបើសិនជាពាក្យនឹងជាពាក្យតម្រួតយើងត្រូវសរសេរคลายមកជានាមឬក៏ពាក្យคลายបន្ទាប់នឹងត្រូវតែជាពាក្យតម្រួតដែរបើសិនជារាយយើងត្រូវសរសេររាយដូចជាពាក្យថាចម្រើនហើយនឹងជាដើមមកពាក្យថាច្រើនយើងត្រូវคลายទៅគឺត្រូវសរសេរតម្រួតដែរនឹងចឹងហើយបើសិនជាពាក្យណាដែលមានរើសវាជាពាក្យរាយយើងត្រូវសរសេររាយដែរយើងមើលដូចជាពាក្យថាជំងឺជាដើមឃើញមានសរសេរច្រឡំឃើញការសរសេរនឹងសរសេរតម្រួតខ្លះសរសេររាយខ្លះប៉ុន្តែយើងគួរកត់សម្គាល់ថាពាក្យជំងឺនឹងមកវាពាក្យថាឈឺអញ្ចឹងយើងសរសេរតម្រួតទៅជាជំងឺនឹងត្រូវសរសេរព្យាងរាយដែរអត់មានជាតម្រួតទេហ្នឹងជាពាក្យដែលត្រឹមត្រូវដែលយើងគួរកត់សម្គាល់របៀបក្នុងការសរសេរពាក្យនីមួយៗទាំងរឹសទាំង
ាំងខ្លាយនឹងឲ្យស្របគ្នាហើយបើពាក្យណាមានរោអញ្ចឹងទៅពេលទៅខ្លាយអញ្ចឹងទៅក៏ទៅសេត្រូវតែមានរោដែរដូចជាពាក្យថាដើរអីជាដើមដើរទៅជាដំណើរហ្នឹងរោនៅទៅតាមជាប់រហូតអាហ្នឹងជំពាក្យមួយចំនួនដែលមានរោហើយពាក្យដែលរឹសដែលត្រូវតម្រួតហ្នឹងទៅខ្លាយទៅក៏ទៅតម្រួតដែរហ្នឹងជាខ្លួនឃ្លាដែលត្រឹមត្រូវឬក្បួនកណាអរគុណព្រះមាគឺពាក្យពន់មួយទៀតដែលជាពាក្យខ្លះដែលយើងឃើញពាក្យរាយវាជាពាក្យដែលសរសេរជារាយទេដល់តែយើងតម្រួតអាចបានទេទាំងដូចជាពាក្យថាសមាគមដូចសមាគមដល់ពេលយើងសរសេរដូចក្នុងទីនេះទំព័រទី1នៃសៀវភៅ365កវីភាគទី1ហ្នឹងគឺព្រះមហាផ្ទាល់តែម្ដងបានប្រើពាក្យនេះដូចជាពាក្យថាសមាគមត្រូវត្រង់ការបោះពុំអញ្ចឹងសួរថាក្បួនច្បាប់ហ្នឹងតម្រូវឲ្យមានឬក៏យ៉ាងដូចម្ដេចដែរព្រះមហាតើក្រៅតកតងនឹងពាក្យនេះបើក្នុងការសរសេរអត្ថបទធម្មតាអត្ថបទនៃការសរសេរយើងធម្មតាហ្នឹងគឺពាក្យថាសមាគមហ្នឹងយើងសរសេរធម្មតាទៅសរសេរជាសមោដសាអាកោមោទៅប៉ុន្តែក្នុងផ្ទៃកំណាបលោកមានការលើកលែងពាក្យក្នុងផ្ទៃកំណាបហ្នឹងគឺយើងអាចសរសេរជាសមាគមបានដោយយើងបំប្រួញនៃដើម្បីកុំឲ្យជាងហ្នឹងវាវែងពេកដូចជាពាក្យមួយចំនួនយើងត្រូវយកពាក្យថាសមាគមនឹងយកមកដាក់វាយើងសរសេរធម្មតាសមាគមអញ្ចឹងវាឡើងដល់ទៅ3ជាងតែបើស្្នេះយើងបំប្រួញថាសមាគមវាបានទៅ2ជាងអញ្ចឹងសម្រួលទៅតាមជើងកាបឬក៏អត្តន័យនៅក្នុងកំណាបនោះផ្ទាល់ដើម្បីកុំឲ្យវាលើសជាងកណាហ្នឹងជាចំណុចមួយសំខាន់ដូចជាពាក្យថាបុរាណនិងបូរាណអញ្ចឹងបូរាណហ្នឹងទៅសេបានតែក្នុងកំណាបទេប៉ុន្តែបើពាក្យគេដែលត្រូវគឺបុរាណដល់ពេលក្នុងកំណាបយើងអាចទៅសេថាបូរាណបានលោកអនុញ្ញាតឲ្យទៅសេនេះគឺជាក្បួនច្បាប់នៃការសរសេរកំណាបដែលលោកណែនាំមកអញ្ចឹងកណាចុះអញ្ចឹងមានន័យថាពាក្យហ្នឹងយើងសរសេបានតែលើពាក្យកំណាបទេអញ្ចឹងណាជាកាបកំណាបប៉ុណ្ណឹងទេមិនអាចយកទៅសរសេរនៅក្នុងទម្រង់នៃភាសារាយធម្មតាបានឡើយដូចយើងឃើញសម្ដេចព្រះសង្ឃរាជជនណាលោកប្រើពាក្យដែលលោកតែងនិពន្ធបទសារផាញ់ព្រះមហាទេបទមិនមែនបទសារផាញ់ទេញាតិញោមខ្លះគាត់ច្រើនតែនិយាយថាបទសារផាញ់គឺបទសារផាញ់អញ្ចឹងអ្វីដែលគួរឲ្យកត់សម្គាល់គឺសម្ដេចព្រះសង្ឃរាជជនតាញាណោជួនណាតព្រះសង្ឃបានសម្ដេចបានប្រើនៅពាក្យដូចជាសាសនាព្រះអង្គនៅសពថ្ងៃនេះពាក្យសាសនាព្រះអង្គនោះគឺថាពុទ្ធណែសម្ដេចព្រះសង្ឃរាជបានប្រើប្រាស់នៅពាក្យថាសាសនានឹងមិនមែនសដាសាអាសណោដាសាអាទេគឺសម្ដេចបានប្រើពាក្យសដាសាអានឹងសដាក់ជើងណោដាសាអាតែម្ដងប្រមាណណាឥឡូវប្រិមិត្តញាតិញោមលោកតំណាក់តំណងមកហើយសូមអនុញ្ញាតទទួលខាង0961ប្រព័ន្ធសិនបើពីកម្មវិធីសូមចម្រើនបើណាសូមក្រាបស្វាគមន៍បងបើសូមចម្រើនបើញោមខាងដីហុយបើចម្រើនបើបើណាចង់សួរពាក្យមួយកណាមើលទៅក្នុងសូមជើញបបទូរឹងគេរត់អសហ្នឹងតាមសរសេរដាក់ថាបទបញ្ញត្តិហេរញ្ញវត្ថុតែបញ្ញត្តិជាសរសេរបោជើងបោញោជើងញោតជើងតដាក់ស្អីណាតាមកណាយុលកណាយុលថាដូចជាខុសតែកណាចង់ឲ្យព្រះអង្គបញ្ជាក់មើលតើខុសឬត្រូវពាក្យហ្នឹងហើយពាក្យមួយទៀតសរសេរនៅក្នុងសុភើអរិញសុភាសិតដែរកណាដែរពាក្យបោរានកណាបោរានហ្នឹងបោរានតើមានន័យដូចនេះឬយ៉ាងម៉េចព្រះអង្គកណាសូមក្រាបថ្វាយបង្គំលាកណាសូមប្រគេនពរព្រះអង្គទាំងទី3ព្រះអង្គក្នុងទុកស្អាតមានសុខភាពល្អ
សុខស្វែងគុំលៀងថ្ងៃពេញខាងឯមកសុខផងដល់ទៅវត្តបាទបាទចម្រើនព្រះខ្ញុំសូមជើញដោយសក្តីរីករាយសក្តីជាថ្លាណាស់ស្មានេះដូចចង់ហួសកាលនៃបោសុតហ្នឹងព្រះមហាកើនមលៀងទៀតព្រោះកាលបោសុតគឺចាប់ពីអរុនរះអញ្ចឹងអ្នកដែលស្មាទានលោកត្រូវធ្វើកិច្ចអធិដ្ឋានផងដែរអញ្ចឹងអ្វីដែលគួរឲ្យជាទីកក់សម្គាល់ញោមខាងផ្សារដីហុយមិនដឹងថាលោកបាននៅស្ដាប់ទាំងទីលោកសួរឲ្យចោលឬក៏សួរឲ្យលោកអញ្ជើញទៅបញ្ញាប់ទៅមិនបាននៅស្ដាប់ប៉ុន្តែក៏ជាចំណុចមួយដែលគួរឲ្យជាទីចាប់អារម្មណ៍ដោយសារតែអ្វីដែលយើងពិចារណាអ្វីដែលយើងមើលឃើញគឺថាពាក្យដែលមាននៅក្នុងទម្រង់នៃភាសាខ្មែររបស់យើងគឺមានច្រើនណាស់នឹងឲ្យដូចជាគាត់សួរមិញបទបញ្ញត្តិហ្នឹងគឺថាបហ្នឹងថែមជើងបទៀតមិនចឹងព្រះមហាទៀតហ្នឹងគឺថាបនឹងតហើយនឹងបហើយថែមជើងបទៀតអញ្ចឹងគឺថាហាក់ដូចជាបានបមកពីណាបានមកតម្រួតទៀតយ៉ាងនឹងជាដើមហើយនឹងពាក្យថាបុរាណហើយនឹងបោរាណខ្ញុំប្រកាសអាត្មាក៏សូមអនុញ្ញាតប្រគេននៅសំណួរនេះដល់ព្រះមហាគឿនបលៀងមាននៅចំណុចពាក្យពេចន៍បកស្រាយតាមចំនួនដោយរបៀបរបបបែបណាហើយក៏សូមអញ្ជើញញាតិញោមសីពោះទាំងឡាយបន្តទៀតគឺតាមរយៈប្រព័ន្ធទូរស័ព្ទ099 998 108 023 78 98 108 010 22 11 08ញោមព្រះមហាគឺម្លេះដើម្បីបកស្រាយទៅលើពាក្យដែលគាត់បានសាកសួរអំបញ្ញមិញនិមន្តទៀតចា៎គណៈអរគុណចំពោះពាក្យដែលគាត់បានសាកសួរទៅលើពាក្យខ្មែរយើងហ្នឹងឃើញថាពាក្យមួយចំនួនមានការផ្លាស់ប្ដូរគ្នាទៅលើការសរសេរដូចជាពាក្យថាបោរានហ្នឹងគឺបោរានហ្នឹងគឺយើងអាចទៅសេដូច្នោះបាននៅក្នុងការពាក្យពេចន៍លើខ្មែរយើងបានលើកឡើងទៅលើជាពិសេសគឺក្នុងកំណាបនឹងជាដើមដដែលហ្នឹងគឺយើងទៅសេថាបុរាណជាពាក្យដែលរើសគឺជាពាក្យដែលត្រឹមត្រូវខាងដើមហ្នឹងប៉ុន្តែយើងអាចទៅសេបុរាណក្នុងកំណាបបោរាណនេះក៏ទៅសេបានដែរដោយយើងផ្លាស់អសអ៊ុនឹងទៅជាអោទៅយើងបានទៅសេថាជាបោរាណបានយើងអាចទៅសេអញ្ចឹងគឺពាក្យបាលីអានថាបោរាណអញ្ចឹងប៉ុន្តែក្នុងជាពាក្យខ្មែរយើងអានមកខ្លាយមកជាភាសាបាលីថាមួយចំនួននឹងអានបោរាណប៉ុន្តែដែលពាក្យដែលត្រឹមត្រូវនោះគឺពាក្យថាបោរាណក្នុងផ្ទៃនៃធម្មបទអីគឺឃើញមានទៅសេតែថាបោរាណហ្នឹងបោរាណបណ្ឌិតខ្មែរយើងអានពីដើមមកអញ្ចឹងគឺទៅសេបានពាក្យថាបោរាណឬក៏បោរាណហ្នឹងគឺយើងផ្លាស់អ៊ុទៅជាអោហ្នឹងគឺជាចំណុចមួយដែលយើងអាចកត់សម្គាល់ទៅលើការផ្លាស់ប្ដូរនៃភាសានីមួយនីមួយហើយមួយទៀតហ្នឹងគឺបទបញ្ញត្តិហ្នឹងយើងទៅសេអសបនឹងតអញ្ចឹងទៅហើយបនឹងញជាងញដាក់ស្អែកតទៅអាហ្នឹងគឺពាក្យថាបទបញ្ញត្តិដោយឡែកក្នុងក្បួនច្បាប់នៃភាសាបាលីកាលណាមានពាក្យមួយមកជាប់អញ្ចឹងលោកចានតែតម្រួតអសហបជាងបហ្នឹងឲ្យទៅជាជាងតម្រួតគ្នាមកដែលបទបញ្ញត្តិពាក្យថាបញ្ញត្តិហ្នឹងដល់ណាដាក់បទហ្នឹងមកឲ្យคลายទៅជាពាក្យហ្នឹងដើម្បីងាយស្រួលអានថាបើយើងអានឲ្យចំមកអានថាបត្យបញ្ញត្តិត
ហើយខ្មែរយើងអានសម្រួលទៅអានថាបទបញ្ញត្តិធម្មតាគឺដើម្បីសម្រួលការអានសម្រួលការសរសេរអីយ៉ាងម៉េចមិនគឺត្រឹមតែអានថាបទបញ្ញត្តិតែពាក្យនឹងក្បួនបាវិជ្ជកោត្រូវឲ្យតម្រួតបអនឹងឲ្យទៅជាជើងបអហ្នឹងគឺជាក្នុងការសរសេរដែលត្រឹមត្រូវតាមក្បួនបាវិជ្ជកោគណៈអរគុណគណៈសូមអរគុណចំពោះព្រះមហាគឿនបលៀងឥឡូវនេះមុននឹងសរុបសូមអនុញ្ញាតទទួលខាង010មួយប្រព័ន្ធសិនសូមទទួលពីកម្មវិធីសមាគមទទួលការពុំអប់រំសូមចម្រើនពរអរគុណសូមក្រាបថ្វាយបង្គំដោយកូនម្ចាស់ក្នុងបន្ទប់ផ្សាយដែលជ្រៃក៏រងចម្រើនពរបងអូនអញ្ជើញទូរស័ព្ទពីខាងណាបងអូនស្រីបងខ្ញុំកោពីខាងកំពង់សាមទៅកណាឈ្មោះសុភារីកូនបងអូនសុភាណាបងអូនសុភាមានអ្វីចង់សាកសួរអូនណាសូមអញ្ជើញកណាចាំសួរសូមអធិស្ឋានបងអូនសុភារៀងដូចជាមិនពុំសូវមានសេវាណាអូនណាអញ្ជើញសាថ្មីមើលសួរទៅលើពាក្យអីគេបងអូនអើកណាចាំសួរពាក្យសត្យានុម័តដែរគុនសត្យានុម័តហ្នឹងហើយបងចង់សួរហ្នឹងសួរពីរបៀបសរសេរឬក៏សួរណីកណាចាំសួរណីអញ្ចឹងហ៎ហើយបងនៅយល់ឃើញថាម៉េចបើសត្យានុម័តហ្នឹងកណាដល់ស្អីកណាអានក្នុងសុភ័យហ្នឹងកណាអត់ដឹងបានអីថាម៉េចដែរដែរគុនអញ្ចឹងហ៎បងអរគុណណាស់បងអូនស្រីលោកបានសាកសួរណាចម្រើនពរប៉ុណ្្នឹងចាស់បងអូនណាគណៈកម្មការខាងគុំលីវិកិនបងប្អូនខាងបងប្អូនសុភាអឺបងប្អូនលោកអញ្ជើញទំនាក់ទំនងមកពីខាងខេត្តកំពង់ចាមសួរទៅលើពាក្យថាសត្យានុម័តខ្ញុំគណៈសូមចូលរួមបន្តិចត្រង់ដែលមិញនឹងព្រះមហាបានលើកឡើងហើយពីពាក្យថាបោរានេះពេលយើងក៏លេចមកនៅក្នុងវចនានុក្រមគឺមានន័យថាជាការចាស់ទុំជាភាពចាស់ទុំឬក៏អ្នកដែលប្រាថ្នាអ្នកប្រាជ្ញាទាំងឡាយណាដែលមានក្នុងសម័យពីព្រេងនាយគេឲ្យឈ្មោះថាបោរានឬក៏ដោយមនុស្សនឹងមានចំនួនគ្នាច្រើនគឺបោរណាជាដើមនឹងអញ្ចឹងគឺអ្វីដែលគួរឲ្យជាទីកត់សម្គាល់អ្នកលោកបានលើកឡើងមកអំបញ្ញមិញហ្នឹងគឺជាចំណុចដែលគួរឲ្យចាប់អារម្មណ៍ខ្ញុំក៏ណាប់ជាប់ជានឹងបន្តិចប្រហែលគឺមិនលៀងពាក្យថាបោរានឬក៏បោរានហ្នឹងយើងឃើញមានកន្លែងខ្លះសរសេរបុរាណកន្លែងខ្លះសរសេរថាបុរាណហ្នឹងហើយចំណុចហ្នឹងក៏ជាចំណុចដែលគួរចាប់អារម្មណ៍ដែរពេលដែលមានន័យថាពេលដែលយើងធ្វើជាសិភៅទៅគឺយើងជួបទៅលើពាក្យហ្នឹងតែម្ដងគឺពិសេសសិភៅ365ក៏3ហើយសូមអនុញ្ញាតពេលវេលាបន្តិចជម្រាបជូនផងដែរថាសម្រាប់សមាគមទ្រទ្រង់ការបោះពុម្ពនិងអប់រំគឺសម្រាប់សិភៅ365ក៏3នេះមិនទាន់ចប់ទេគឺនៅភាគ3បន្តទៀតដោយសារតែនៅប្រមាណជា50កវីប៉ុណ្ណោះប៉ុន្តែយើងនឹងមានធ្វើជាបទានុក្រមសិភៅ365កវីពីព្រោះពន្យល់ទៅលើពាក្យមួយចំនួនដែលពុំទាន់យល់នៅមួយចំណាយទៀតនោះគឺធ្វើទៅលើរបៀបរបបនៅក្នុងការតែងនិពន្ធដូចជាថាបទកកតេរបៀបនិពន្ធយ៉ាងម៉េចបទព្រហ្មកិតរបៀបនិពន្ធយ៉ាងម៉េចបទបុជុងលីលារបៀបនិពន្ធអីយ៉ាងម៉េចជាដើមចឹងទៅដើម្បីបោះនៅ365កវីពាក្យទី3បន្តទៀតឥឡូវព្រះមហាគឺបុនលៀងចំណុចពាក្យថាបុរាណហើយនឹងបូរាណឬក៏បោរាណហ្នឹងយ៉ាងម៉េចព្រះមហាចំណុចត្រង់នឹងទីណាខ្លះគាត់ថាបុរាណហ្នឹងត្រូវខ្លះថាបូរាណហ្នឹងបានដូចត្រូវហ្នឹងតាកតងនឹងពាក្យមិញហ្នឹងខ្ញុំកាលណាបានប្រគេននឹងជម្រាបជូនពីខាងដើមអញ្ចឹងពាក្យថាបូរាណបូរាណហ្នឹងគឺទៅសេបានក្នុងកំណាបណាពាក្យដែលត្រឹមត្រូវគឺថាបុរាណពាក្យ
បាលីដើមពីដើមមករឹសមកពាក្យហ្នឹងគឺពាក្យថាបុរាណតែយើងនិយាយបុរាណបានតាមក្បួនច្បាប់នៃការសរសេរកំណាព្យនោះលោកឲ្យអនុញ្ញាតឲ្យទៅសេឬក៏ការអានការសូត្រអីដើម្បីសម្រួលវិញយើងចាប់ឃ្លាដំបូងយើងនិយាយថាបុរាណហ្នឹងទៅដូចជាពិបាកសូត្រដោយយើងនិយាយថាបុរាណហ្នឹងទៅសំឡេងហ្នឹងវាវែងអន្លាយអញ្ចឹងទៅងាយស្រួលសូត្រអញ្ចឹងលោកឲ្យទៅនិយាយបានថាបុរាណហ្នឹងនៅក្នុងកំណាព្យដូចជាបោរាណហ្នឹងក៏មានលក្ខណៈទៅដូចគ្នាដែរគាត់ថាយើងផ្លាស់ឧនឹងជាអោទៅបានទៅជាបោរាណហ្នឹងគឺយើងនិយាយបាននៅក្នុងវិស័យកំណាព្យឬក៏អត្ថបទធម្មតានឹងក៏យើងទៅសេបានដែរបោរាហ្នឹងដោយយើងសំដៅទៅនៅអត្តន័យនិងខ្លឹមសារដោយដែលព្រះមហាប្រកេតនិងជំរាបជូនពីខាងដើមអញ្ចឹងសំដៅដល់ចាស់ឬក៏មនុស្សដែលនៅក្នុងសម័យអតីតកាលដែលកន្លងទៅយូរហើយហ្នឹងគឺយើងអាចនិយាយបានថាជាបោរាគេហៅថាបោរាណបណ្ឌិតអីអញ្ចឹងទៅគេទៅសេអញ្ចឹងបានកណាអរគុណកណាសូមអរគុណពាក់ព័ន្ធនឹងចំណុចនេះមុននឹងឆ្លងចូលដល់សំណួរបងអូនគាត់សាកសួរទៅលើពាក្យថាសច្ចានុមត្តនេះខ្ញុំកណាសូមចម្រើនពរនឹងជម្រាបជូនញាតិញោមសីពោះទាំងឡាយនៅក្នុងចំណុចនេះបន្តិចដូចជាពាក្យសូរិយាព្រះមហានៅពេលដែលយើងសរសេរធម្មតាគឺមិនមែនសូរិយាទេគឺសូរិយាកណានឹងឲ្យដូចផ្សារសូរិយាដែលយើងទម្លាប់ហៅយូរទៅវាទៅជាផ្សារសូរិយាអញ្ចឹងទៅតែអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺយើងឃើញថាកាលណាបើយើងមិនបានសិក្សាកាលណាបើយើងមិនបានត្រួតពិនិត្យទេអាចវាយតម្លៃទៅលើការសរសេរហ្នឹងខុសឬក៏ត្រូវពិសេសគ្រូដែលគាត់បានទទួលការអប់រំនៅមានកម្រិតហ្នឹងក៏គប្បីត្រេរីនិងគប្បីពិចារណាផងដែរមុននឹងសាកសួរទៅលើគុណចាស់ពាក្យពាន់ទៅនឹងពាក្យថាសច្ចានុមត្តនេះអរិទ្ធនីនិមន្តព្រះមហាង៉ែតថនបន្តិចដោយសារតែខ្ញុំកណាមានសំណួរពីញាតិញោមលោកបានផ្ដាំមកឲ្យសួរទៅលើពាក្យថាចរិតហ្នឹងគាត់សរសេរចរិតហ្នឹងគាត់សរសេរចរិតសអិហ្នឹងចររដសអិហ្នឹងក៏គាត់អានចរិតដែរដល់ពេលមួយទៀតគាត់សរសេរថាពាក្យថាចរិតហ្នឹងគឺចររដសអិហ្នឹងតហ្នឹងហើយក៏អានថាចរិតដែរហើយមួយទៀតដូចជាពាក្យថាចារិតចររសអារោដាក់ស្អែកអង្គឬក៏ចរិតដែលយើងហៅថាចរិតទុកនៅលើផ្ទាំងថ្មផ្ទាំងអីចឹងព្រះមហាសូមនិមន្តហើយបន្តទៅរតនានិមន្តព្រះមហាគឿនមលៀងដើម្បីបកស្រាយបន្ថែមទៅលើពាក្យថាសច្ចានុមត្តនេះសូមនិមន្តទៀតកណាអរគុណណាចំពោះសំណួរដែលញោមគាត់ផ្ដាំផ្ញើជួយសួរកណាចំពោះពាក្យថាចរិតដែលសរសេរអសចររដាក់ស្រអអសរដាក់ស្រអនឹងតកណាចំពោះពាក្យនេះគឺជាភាសាបាលីសំស្ក្រឹតដែលមកពីចរធាតអ៊ីអាគុំនឹងតបច្ច័យកណាដែលគេផ្សំទៅហើយគេប្រែថាគឺការប្រព្រឹត្តការប្រព្រឹត្តឬអរិយាមេរយាទរឹកពីបែបបត់ដែលយើងប្រព្រឹត្តជាប្រចាំពាក្យនេះគឺយើងប្រើចំពោះរឹកពាអរិយាមេរយាទរបស់មនុស្សណាមិនថាមនុស្សឬក៏សត្វទេដែលយើងប្រើហ្នឹងគឺយើងប្រើពាក្យថាចរិតឯពាក្យថាចរិតវិញដែលសរសេរពាក្យដែលសរសេរថាចស្រអារស្រអេនឹងកកណាពាក្យហ្នឹងក៏ជាបាលីសំស្ក្រឹតដែរ
ដែលមកពីចរៈធាតុដែរប៉ុន្តែចរៈនេះបានន័យថាត្រាច់ត្រាច់ទៅត្រាច់មកណាអញ្ចឹងចរៈធាតុហ្នឹងយើងអាចប្រែមកបានថាចរិតនេះចរិតនេះយើងអាចប្រែបានថាជាទីដែលយើងត្រាច់ទៅត្រាច់មកទីដែលត្រាច់ទៅត្រាច់មកយើងដូចនៅក្នុងសម័យពុទ្ធកាលអញ្ចឹងដែលព្រះអង្គយើងច្រើនតែប្រើពាក្យហ្នឹងដែរពុទ្ធកោសាចារឬក៏ថាអ្នកប្រាជ្ញរាជបណ្ឌិតដែលយើងប្រើហ្នឹងថាព្រះអង្គចរិតទៅកាន់ក្រុងសាវត្ថីមិនមែនព្រះអង្គគេមិនសូវប្រើពាក្យថាយើងទេយើងប្រើពាក្យថាចរិតព្រោះព្រះអង្គព្រោះពាក្យថាចរិតហ្នឹងស្មើពាក្យថាយើងឬក៏និមន្តឬក៏ត្រាច់ទៅណាពាក្យថាចរិតដែលសេអសចស្រអារស្រអេនឹងកឯពាក្យមួយទៀតដែលយើងសរសេរអសខុសគ្នាដែរដូចជាចដាក់ស្រអារដាក់ស្រអឹនឹងកគណៈដូចព្រះមហាមានទេរដេកាឲ្យថាចដាក់ស្រអារដាក់ស្រអឹនឹងកហ្នឹងគឺសំដៅទៅលើការគូសវាសសរសេរឲ្យកើតចេញជាស្នាមគំនូសនៅលើផ្ទាំងសិលាចារឹកឬក៏ថាជាក្រដាស់ឬស្បែកសត្វហ្នឹងគេហៅថាចារឹកហើយបើយើងសង្កេតមើលភាគច្រើនអាចារឹកចារឹកហ្នឹងគឺភាគច្រើនគឺគេចានៅលើថ្មគណាដែលគេចានៅលើថ្មដែលចារឹកនៅអសរបុរាណពីសម័យដើមទុកឲ្យកូនចៅជំនាន់ក្រោយបានដឹងពីប្រវត្តិឬក៏ហេតុការណ៍ផ្សេងគណាអសាវតាររបស់ខ្លួនកាលពីសម័យដើមមកគណាពាក្យទាំងអស់នោះមានអត្ថន័យយ៉ាងនេះគណាគណាសូមអរគុណព្រះមហាហើយជឿជាក់ថាញាតិញោមសិពោទាំងឡាយលោកអាចស្ដាប់ហើយលោកអាចត្រេះរិះនិងពិចារណាបានតាមរយៈការសង្កេតនិងការពិនិត្យតាមពិតការនិយាយយើងពុំសូវជាការផ្ដោតប្រមាណទេសំខាន់គឺលើការសរសេរមិនចឹងព្រះមហាណាកាលណាបើយើងសរសេរខុសទៅវាទៅជាមនុស្សកំពុងតែដាមនុស្សប្រព្រឹត្តវាទៅជាមនុស្សសរសេរវិញហ្នឹងវាមិនកើតទៅគូស៊ីស្មៅវាទៅជាគូកំពុងដាវិញហ្នឹងវាមិនស្រួលដូចខ្ញុំកាលណាលើកឡើងពីរឿងអ្នកចេះស្ទើរភាសាបរទេសហ្នឹងគាត់កាលហ្នឹងទៅប្រទេសភូមាដល់ទៅអញ្ចឹងទៅខាងកាយហ្នឹងគាត់បានណែនាំទៅប្រទេសចិនហ្នឹងហើយខាងកាយហ្នឹងគាត់បានណែនាំអ្នកនាំផ្លូវយើងហ្នឹងអ្នកមគ្គុទ្ទេសហ្នឹងគាត់បានណែនាំនិយាយថារៀបរាប់ថាឥឡូវសូមឲ្យមនុស្សទាំងអស់នៅក្នុងរថយន្តហ្នឹងចុះហើយទៅបន្ទប់ទឹកអីហើយទទួលទានបាយតែវាអញ្ចឹងអ្នកប្រែហ្នឹងគាត់មិនដឹងក៏ប្រែថាសូមឲ្យចុះទៅបន្ទប់ទឹកបន្ទប់អីឡើងមកវិញតែអញ្ចឹងនិយាយគាត់ហៅគាត់ពេលគាត់ថាដេចគុណជួយប្រែម្ដងទៀតមើលក៏លោបានអីស៊ីខ្លះអូគាត់ដាក់លោប្រែខុសអញ្ចឹងណាមកគាត់ហៅហើយរឿងអីមិនឲ្យគាត់ហូបបាយនៅពេលប្រែម្សៅទៀតបានដឹងលៀងដៃលៀងជើងចូលបន្ទប់ទឹកហើយគឺថាមកទទួលទានបាយឆ្ងល់ហើយប្រែម្ដងទៀតគេបានអីស៊ីខ្លះឥឡូវសូមទទួលខាង099ខ្សែចុងក្រោយពីកម្មវិធីសូមចម្រើនពរខ្ញុំកាន់ណាសូមស្វែងគុំព្រះអង្គតាមបីព្រះអង្គជុំចាស់ទៅបងញោមខាងត្រើយមកខាងមានអ្វីចង់សាកសួរព័ត៌មាននៅពេលវេលាខ្លីហើយសូមជើញបងណាបាទខ្ញុំសំណាមមានចង់សាកសួរបន្តិចទៅថាបដិច្ចសមុខបាទនឹងមានអត្ថន័យយ៉ាងម៉េចសូមប្រគុណម្ចាស់បកស្រាយដែលខ្ញុំកាន់ណាញោមចង់សួរអំពីខ្លឹមសារអត្ថន័យពាក្យនឹងតែម្ដងអញ្ចឹងណា
សូមណាបាទចម្រើនបាទចម្រើនបាទចម្រើនបាទប៉ុណ្ណឹងចាប៉ុណ្ណាបាទចម្រើនបាទចម្រើនបាទបាទចម្រើនបាទញោមលោកសាក់សួរមិនមែនសួរទៅលើនៃយធអាទេសួរទៅលើពាក្យឬក៏អត្តន័យឥឡូវព្រះមហាគឹនបលៀងពេលវេលាខ្លីហើយពាក្យថាសត្យានុម័តនេះសូមនិមន្តបកស្រាយតាមចំណេះជំនាញពីព្រោះបើយើងគិតនៅក្នុងច្បាប់ហេតុនាំមកកើតបទល្មើសវាមានធាតសត្យានុកោធាតសត្យានុម័តហើយនិងធាតអត្តនម័តជាដើមអញ្ចឹងទៅព្រះមហាសូមនិមន្តបកស្រាយចំណុចនេះទៀតណាសូមសាសួរដោយចំណាយថាតើមានន័យដោយចំពោះនឹងយ៉ាងដូចម្តេចតាមន័យអសរសាស្ត្រនិមន្តទៅកណាអរព្រគុណចំពោះពាក្យដែលប្រិយមិត្តបានសាសួរពីខាងដើមគឺពាក្យថាសត្យានុម័តពាក្យថាសត្យានុម័តនេះគេយើងឃើញមានប្រើនៅក្នុងផ្ទៃអត្ថបទយើងសម័យឥឡូវហ្នឹងគឺឃើញមានប្រើច្រើនដែរតកតងនឹងវិស័យអសរសាស្ត្ររបស់ជាតិយើងនឹងគឺពាក្យសត្យានុម័តមានមកពីពាក្យថាសត្យៈនិងអនុម័តយើងប្រែអានេះយើងកាត់ពាក្យនឹងជាពីរមកឃើញយើងទៅសេថាសត្យៈនិងអនុម័តដោយយើងបំប្រួញពាក្យនឹងចូលគ្នាមកគេថាតាមក្បួននៃភាសាបាលីកាលណាអនិងអជួបគ្នាយើងលុបស្រៈមួយខាងដើមទីខៈស្រៈខាងចុងគឺអនិងអទៅបានទៅជាអបានទៅជាអអញ្ចឹងបានទៅคล้ายទៅជាសត្យានុម័តដែលមើលដែលពាក្យ2ហ្នឹងគឺសត្យៈនិងអនុម័តបំប្រួញមកបានជាសត្យានុម័តមានន័យថាសត្យៈហ្នឹងមានន័យថាពិតទៀងត្រង់ជឿជាក់អញ្ចឹងទៅមានន័យថាពិតទៀងត្រង់ឬក៏មែនអញ្ចឹងហ្នឹងគឺជាពាក្យសំស្ក្រិតតែដល់ពាក្យបាលីយើងអានថាសច្ចៈធម្មតាពាក្យបាលីហ្នឹងគឺពាក្យសំស្ក្រិតនិងបាលីដែលមានពាក្យពីរហ្នឹងមានន័យដូចគ្នាគាត់ថាទៅសេតាមបែបសង្រកិតមានន័យទៅសេផ្សេងទៅសេតាមបែបបាលីផ្សេងគឺសត្យៈហ្នឹងគឺពាក្យបាលីទៅពាក្យសង្រកិតទៅពាក្យបាលីទៅជាសច្ចៈហើយអនុម័តហ្នឹងការកំណត់ការចរិតទុកដល់ត្រឹមត្រូវអញ្ចឹងទៅអញ្ចឹងដល់ខ្លាយទៅជាពាក្យថាសច្ចានុម័តមានន័យថាការកំណត់ដែលពិតប្រាកដការកំណត់ដែលទៀងត្រង់អញ្ចឹងទៅនៅក្នុងន័យថាហេតុការឬព្រឹត្តិការមួយចំនួនដែលវាកើតឡើងហើយវាមិនអាចផ្លាស់ប្ដូរបានវាតែងតែប្រព្រឹត្តទៅតាមធម្មជាតិរបស់វាជាធម្មតាហ្នឹងគឺជាពាក្យដែលហៅថាសត្យានុម័តដូចជាយើងដឹងហើយថាបើថ្ងៃវាតែងរះពីខាងកើតលិចទៅពីខាងលិចអញ្ចឹងហ្នឹងគឺជាសត្យានុម័តមានន័យថាការកំណត់មួយដែលពិតប្រាកដដែលទៀងត្រង់អញ្ចឹងទៅវាមិនអាចផ្លាស់ប្ដូរបានទេហ្នឹងគឺករណីដែលបែបហ្នឹងគឺគេហៅថាសត្យានុម័តហ្នឹងព្រឹត្តិការណ៍កណាអរគុណកណាសូមអរគុណព្រះមហាមានតរដេកាចំណុចនេះធ្វើឲ្យខ្ញុំកណានឹកឃើញដល់ពាក្យដែលយើងខ្មែរយើងធ្លាប់និយមប្រើថាពាក្យសង់ពាក្យសັດមិនទេព្រះមហាណាគេថាពាក្យសង់ពាក្យសັດពាក្យថាសັດហ្នឹងមិនមែនសັດធ្វាក់ទេគេថាពាក្យសង់ពាក្យសັດហ្នឹងគឺសັດជាសំដៅទៅលើសັດជាហ្នឹងដែលពិតទៀងត្រង់ប៉ុន្តែក្នុងទីនេះក្នុងនៃផ្នែកខាងច្បាប់បើយើងមើលទៅលើធៀបផ្សំរបស់បទល្មើសមានដូចជាទី1គឺធៀបសັດជានុកូលដែលយើងសំដៅទៅលើច្បាប់មានន័យថាច្បាប់មានចែងហើយដោយសារតែប្រទេសរបស់យើងអនុវត្តទៅតាមគេហៅថា civil law មានន័យថាច្បាប់មានការចងនិងការកំណត់ទុកហើយជាស្រេចមិនមែនអនុវត្តតាម common law មានន័យថាគឺការប្រព្រឹត្តធ្វើយ៉ាងណាគឺបូកសរុបទៅលើផ្នែកច្បាប់ដោយ
មើលទៅលើទម្រង់កាត់ទោសឬក៏អនុម័តដោយចំណែកនៃប្រការណាមួយសម្រាប់ទៅលើអ្វីមួយនោះគឺនៅតាមករណីជាក់ស្ដែងមិនតែដល់តែយើងអនុវត្តតាមស៊ីវិលគឺមើលទៅលើក្រិតក្រមបែបបទដែលមានហើយស្រាប់នឹងដូចជាពុទ្ធសាសនាច្បាប់របស់ព្រះសម្មាសម្ពុទ្ធនឹងចូលដល់ស៊ីវិលនឹងហើយមានន័យថាកំណត់ទុកហើយស្រេចយ៉ាងណាគឺមិនអាចកែប្រែបានតែដោយឡែកសម្រាប់ច្បាប់ប្រទេសគឺអាស្រ័យទៅលើគោលនយោបាយសម្រាប់ស្រុកទេសនោះនោះមួយទៀតយើងឃើញថាកើតឡើងដោយសារតែធាតមួយទៀតគឺសត្យានុម័តនៅក្នុងន័យច្បាប់គឺលោកសំដៅទៅលើចរិតអធិស្ឋានឬក៏ទង្វើរបស់បុគ្គលដែលអ្នកបង្កនៅផ្ទះសនកម្មដោយចំណែកនៃប្រការណាមួយឧទាហរណ៍ថាគាត់ពាក់ព័ន្ធនឹងបញ្ហារំលោភអាហ្នឹងគឺដោយសារតែគាត់រំលោភបៀតបៀនទៅលើអ្នកដតីនឹងឯងបានធ្វើឲ្យគាត់មាននៅទោសទោសហ្នឹងគឺអាស្រ័យទៅលើទោសដែលច្បាប់បានចែងទៀតបើសិនច្បាប់បានចែងទេអាហ្នឹងក៏មានការរួចទុកទោសអីចឹងទៅអញ្ចឹងគឺអាស្រ័យទៅលើធាតុទី2ហើយទី3គឺអត្តនោម័តមានន័យថាចិត្តសន្តាននៃចេតនាការផ្គងឡើងរបស់គាត់ហ្នឹងអាហ្នឹងគឺជារឿងមួយដ៏សំខាន់ហើយបើសិននិន័យច្បាប់នឹងផងដែរពាក្យសត្យានោម័តហ្នឹងគឺក៏សំដៅធាតុសត្យានោម័តក៏សំដៅទៅលើសម្ភារៈរបស់របរនិងមធ្យោបាយដើម្បីសម្រេចឲ្យបាននៅផែនការដែលបានប្រព្រឹត្តនឹងផងដែរអញ្ចឹងគឺនៃនេះក្នុងនៃច្បាប់ប៉ុន្តែព្រះមហាគឿនមលៀងបានរដ្ឋនីយនិមន្តបកស្រាយមិញនេះគឺទៅតាមនៃគេហៅថាអសរសាសដែលមានន័យថាគឺជាការកំណត់ឲ្យបានពិតឲ្យបានទៀងត្រង់បើយើងនិយាយទៅគឺពាក្យបាលីថាសច្ចៈមែនមកហ្នឹងហើយដល់ពេលពាក្យសំស្ក្រឹតថាសត្យៈហ្នឹងហើយឥឡូវខាងប្រព័ន្ធទូរស័ព្ទ017លោកតំណាក់តំណងមកប៉ុន្តែអស់ម៉ោងហើយប្រហែលជាលោកអត់ដែរបានមើលម៉ោងចាំមើលទៅណាចាំពេលក្រោយអាទិត្យក្រោយតែម្ដងឥឡូវនេះកម្មវិធីរបស់យើងបានមកដល់ទីបញ្ចប់កំភ្លេចថ្ងៃទី13ខែ7ឆ្នាំ2014នៅសាលមហោស្រពចេនឡាស្ថិតនៅនទីបនៅក្បែរផ្សារដើមកោរាជធានីភ្នំពេញម៉ោង2រសៀលពិធីសម្ពោធប្រគេនជូនសិភើ365កវីភាគទី2និងបូកសរុបរបាយការណ៍ឆមាសទី1នៃសមាគមត្រត្រងការបោះពុំនិងអប់រំឃើញថាកម្មវិធីប្រកបបង្កដោយលក្ខណៈពោផលគួរឲ្យជាទីកត់សម្គាល់ពេលនេះខ្ញុំប្រកាសអាត្មាភាពទាំង3ព្រះអង្គសូមអនុញ្ញាតក្រាបថ្វាយបង្គំលានិងចម្រើនពរលា